អធិការស្ងិជនជីទីក្រុមនាយរដ្ឋមន្ត្រីកូរ៉េខាងត្បូងបានលើកឡើងថាកូរ៉េខាងត្បូងបានចាំបាច់ត្រូវការអាវុធនុយក្លេអ៊ែដើម្បីប្រឈមជាមួយកូរ៉េខាងជើងនោះឡើយបើទោះបីជាការស្ទង់មតិសាធារណជនបានបង្ហាញផ្ទុយពីការលើកឡើងនេះក៏ដោយនេះបាទតាមការចិញ្ចផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃសុក្រទី3ខែមីនាឆ្នាំ2023 ផ្នែកនៅក្នុងបសម្ភារជាមួយនឹងសាព័ត៌មានអាមេរិក CNN នៅទីក្រុងសេអ៊ូក្នុងសប្តាហ៍នេះនយោបាយរដ្ឋមន្ត្រីនៃប្រទេសកូរ៉េខាងត្បូងលោកហានឌុកស៊ូបាននិយាយថាប្រទេសរបស់លោកមិនចាំបាច់ត្រូវការអាវុធនុយក្លេអ៊ានោះឡើយដើម្បីទៅទៅទៅតាមការកម្រាមកំហែងរបស់កូរ៉េខាងជើងបើទោះបីជាមានការស្ទងមតិសាធារណៈជនបានបង្ហាញផ្ទុយពីនេះក៏ដោយ នេះបតាមការជិញផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃសុក្រទី3ខែមីនាឆ្នាំ2023ការស្ទង់មតិចុងក្រោយបំផុតដែលជិញផ្សាយការពីចុងខែកុម្ភៈកន្លងទៅបានឃើញថា71%នៃប្រជាជនកូរ៉េខាងត្បូងសារពើជាង1300អ្នកដែលចូលរួមនៅក្នុងការស្ទង់មតិបានបង្ហាញការគាំទ្រឲ្យប្រទេសរបស់ពួកគេអភិវឌ្ឍអាវុធនុយក្លេអ៊ែរដោយខ្លួនឯង។ ការយល់ឃើញយ៉ាងដូចនេះគឺស្របពេចដែលភាពតានតឹងបានកើនឡើងនៅលើឧបទ្វីបកូរ៉េបូករួមជាមួយនឹងការថយចុះនៃទំនុកចិត្តនៅក្នុងប្រទេសកូរ៉េខាងត្បូងចំពោះការបដិការការគាបពីសំណាក់สหរដ្ឋអាមេរិកយ៉ាងនេះក្តីលោកហានបានលើកឡើងថាកូរ៉េខាងជើងមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការទប់ស្កាត់មហិច្ឆតារបស់ប្រទេសកូរ៉េខាងជើង ហើយ ਲੋ កក៏សង្កត់ធ្ងន់ផងដែរថាការអភិវឌ្ឍអាវុធនុយក្លេអ៊ែរមិនមែនជាជម្រើសត្រឹមត្រូវនោះឡើយ។លោកនាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងបាននិយាយទៀតថាពួកយើងក៏បានកសាងនៅសមត្ថភាពទប់ស្កាត់ការវាយប្រហារដល់កម្រិតប្រសើរមួយនៅក្រោមកិច្ចសហការពិសេសជាមួយនឹងសហរដ្ឋអាមេរិកហើយរដ្ឋាភិបាលបានផ្ដល់សំខាន់ទៅលើរឿងនេះចាប់តាំងពីប្រធានាធិបតីលោកយូនស៊ុកយល់បានឡើងកាន់អំណាចកាលពីឆ្នាំមុន។ លោកហានក៏បានបន្តទៀតថាយើងគួរតែធ្វើការសហការជាមេញនិងអន្តរជាតិនៅក្នុងការដាក់សម្ពាធឲ្យខាងជាប្រចាំដើម្បីជំរុញកូរ៉េខាងជើងឲ្យរំសាយអាវុធនុយក្លេអ៊ែយើងចង់ឲ្យកូរ៉េខាងជើងយល់ថាការអភិវឌ្ឍសមត្ថភាពនុយក្លេអ៊ែនិងមិនអាយធិនីនៅសន្តិភាពនិងវិបុលភាពនៅក្នុងប្រទេសរបស់ពួកគេនោះឡើយគួរបញ្ជាក់ផងដែរថាទំនាក់ទំនងរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងបានធ្លាក់ដុនដាបកាន់តែខ្លាំង នៅក្នុងរយៈពេលប្រមាណឆ្នាំកន្លងទៅនេះខណៈដែលទីក្រុងជៀងយ៉ាងបានបង្កើនការអភិវឌ្ឍសាភិវត្តរបស់ខ្លួនដោយបានបាញ់សារល្បងមីស៊ីលប៉ាឡេស្តីតច្រើនមិនធ្លាប់មានកាលពីឆ្នាំ2022ម្យ៉ាងវិញទៀតជាច្រើនខែមកនេះសហរដ្ឋអាមេរិកនិងក្រុមអ្នកសង្កេតការណ៍អន្តរជាតិក៏បានប្រមាណផងដែរថាកូរ៉េខាងជើងហាក់កំពុងត្រៀមលក្ខណៈ នៅក្នុងការធ្វើតេស្តបំផ្ទុករបបាកនៅក្លេអ៊ែរបស់ខ្លួនឡើងវិញជាលើកដំបូងកើតចាប់តាំងពីឆ្នាំ2017មក